បងអូនមុំទៅទុកលើបើយូរមើលនេះអត់ព្រោះតែនេះបងគិនច្បាំងព្រួនខើយសុំជិះត្រង់លេខស្រស្រីបងចេញវិញអូនអូនមុំជុំស្មងចាំចង់ក្បែរមានពីសំសានបងអាយរូបបានតែម្នាក់អាយសំសាពីលដោយបងបូនគ្មានសិនទេបងក្រោយទៅអើយមេគុំយោមានតែរឿងកំចាំងគ្មានស្នេហ៍អើយមុំគ្មានពេលណាយំព្រោះYeah.